អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពី hypothetic អញ្ចឹងយើងមានសំណួរមួយសួរថាតើ hypothetic មានន័យដូចម្តេចអញ្ចឹងចម្លើយរបស់យើង hypothetic មានន័យថាអត្តបទឬតិចមានដំណោភ្ជាប់ឬយើងហៅថា link ជាមួយពេលអ្នកចុចលើដំណោភ្ជាប់ឬក៏លីងហ្នឹងវានាំអ្នកទៅកាន់គេហទំព័រថ្មីឬក៏វាហៅថា web page អូខេអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួម